ជាប្រភេទក្រុងខ្មៅ7កៅអីបាទមានពលឹមចកោតចូលជាមួយនឹងអេក្រង់ touch បាទសួស្តីបាទស្តុកថ្មីហើយបាទសម្រាប់ការសន្យាក៏ដូចជាស្តុកថ្មីយើងទើបតែនឹងបើកទូថ្មីថ្មីអឺសម្រាប់បងប្អូនបាទមួយគ្រឿងនេះគឺឆ្នាំ2011ពណ៌សប្រភេទអូតូ3សន្លឹកបាទអូតូ3សន្លឹកណាបងប្អូនបាទនិយាយទៅយើងអត់តបានពោលាសម្អាតអីទេបាទគ្រាន់ថារូបភាពឡានយើងចង់បង្ហាញជូនបងប្អូនមុនបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍អាចមកមើលបាននៅឃ្លាំងផ្ទាល់ ហើយការរៀបចំគឺយើងតម្រូវទៅតាមអតិថិជនដែលត្រូវការបាទដូចជាដេសំពុកញ៉ែ Android កាមេរ៉ាបាត VIP ឬក៏ការបំពាក់គ្រឿងក្រៅមួយចំនួនផ្សេងផ្សេងវាអាស្រ័យទៅលើបងប្អូនដែលត្រូវត្រូវការណាបាទបាទជាប្រភេទក្រុងខ្មៅ7កៅអីបាទមានពលឹមចកោតចូលជាមួយនឹងអេក្រង់ touch សេនពីជប៉ុនមកណាបាទហើយការដំឡើងជូនបាទគឺយើងមានជាងជំនាញដែលនៅទីតាំងផ្ទាល់តែម្ដងដើម្បីរៀបចំជូនដល់បងប្អូនហើយសំខាន់បំផុតមួយគ្រឿងនេះគឺទ្វារអូតូ3ទៀត បាទអូតូ3បងប្អូនគ្រាន់តែលេចឃើញញាក់សាច់ហ្មង OK បាទពីអូតូបាទអូតូពិតពិតណាបងប្អូនបាទ OK អញ្ចឹងអឺត្រឡប់ទៅវិញបាទសម្រាប់បងប្អូនដែលមានតម្រូវការជាលក្ខណៈអាជីវកម្មក្តីឬក៏ជាការទិញដើម្បីជួលក្តីបាទអាចមកមើលមកគ្រឿងនេះបានបាទគឺមិនខុសបំណងឡើយបាទហើយតាក់ទិនជាមួយនឹងសេវាកម្មរំលោះវៃដូបាទលុយសុទ្ធបាទ អាចមកជួបខ្ញុំផ្ទាល់ហើយជជែកគ្នាផ្ទាល់បាទតម្លៃនឹងអាចជជែកគ្នាបានណាបាទមិនជាបញ្ហាតម្លៃបាទបញ្ហាគឺបងប្អូនបាទមកជួបខ្ញុំដើម្បីជជែកគ្នាហើយដកឡានយកទៅតែម្ដង OK អរគុណច្រើនបាទសម្រាប់វីដេអូខ្លីបាទអរគុណ។